សួស្តីអេសាកន្ទ្រងជជែកធ្វើមិនដឹងពោះសង្ងំនៅក្នុងវងជជែកធ្វើទុកកំសត់នៅនឹងមុខគេរហូតថាក្រៃមិនបាច់និយាយលេងកន្ទុយលាសំពងជជែកធ្វើទុកកំសត់ដើម្បីឲ្យគេអណិតតែឈរនៅមុខគេលាក់កន្ទុយរុំឡើងចិត្តទោះបីជាចិត្តស្និទ្ធក៏មិនគិតនៅទីខាមាបេងបេងបេងបារារេងបេងបេងខូចមាត់អស់ដែលនិយាយតែបំភ្លៃបានតែចាប់ហែកមាត់ឲ្យប៉ុណ្ណាណៃកុំឲ្យពួកគេនិយាយពាក្យស្អីអបិចោតប៉ុណ្ណាខាងវងបែកបែកបោតនិយាយពីខំប្រឹងសើយំអ្នកណតៃមើលតែខ្លួនឯងឲ្យល្អទៅវិថីនិយាយដល់អ្នកដតីល្អអីធ្វើខ្លួនចឹងណាខូចមាត់អោះមិននិយាយលាក់អត់ចេះហត់សោះខូចមាត់អោះតែសិនតែសិនណាព្រៀងសអូ my god មិនដែរមិនដែរអូមិនមែន happy តែនៅតែសោះហើយអត់ជលហ្មងណាខូចមាត់អោះតែសិនតែសិនណាព្រៀងសសួស្តីអេសាកន្ទ្រងជួយចិត្តធ្វើមិនដឹងពោះសង្ងំនៅក្នុងវងជួយចិត្តធ្វើទុកកំសត់នៅនឹងមុខគេរហូតខាងក្រៅមិនបាច់និយាយលាក់ចង់តាក់មាត់នឹងឯងពេលខ្លះខ្ញុំចង់និយាយថាបងខ្ញុំទៅសេខ្លួនឯងនឹងឯងខ្ញុំចង់និយាយថាអញ្ចែវាអត់យល់ត្រូវមិនដែរព្រោះនិយាយលេងណាបាត់នឹងមិនញុំអ្នកតសេចាំញុំប្រាប់អ្នកតសេតាមក្រោយបន្ទាប់ពីបាត់នឹងចាញ់ហ្នឹងហើយអឺចង់និយាយថាពេលខ្លះបាត់ចម្រៀងធ្វើយូរយូរទៅទៅជិះគិតថាឯងឌឺដងបាត់ចម្រៀងពីមកបាត់ទៅមកបាត់ទៅបើសិនជាយើងឡែកគិតយកទៅដាក់លើខ្លួនថាគេនឹងឌឺដងអ្នកឬអីគេធ្វើគឺគេធ្វើតម្រូវទៅអាស្ថានភាពដែលគេមើលឃើញរាល់ថ្ងៃនេះដូចបាត់នឹងខ្ញុំធ្វើអីហ៎ព្រោះមានមនុស្សមួយចំនួនចូលចិត្តលាក់កតុយថាខ្លួនឯងនឹងអានេះខ្ញុំធ្វើសម្រាប់អញ្ចឹងខ្ញុំចង់និយាយថាធ្វើខ្លួនឯងនឹងអត់ចាំហ្មងនឹងចូលខមមិនទៀតចូលខមមិនហ្នឹងមកមើលមើលវាម្ដងមកអត់ទៅភ្នំទៅអូយអញ្ចឹងលេងគេជាងឌៀមដាមអញ្ចឹងមិនគេលេងចាញ់បាត់ឲ្យចាត្រូវហើយអញ្ចឹងសួរហ្វេនខ្ញុំទាំងអស់គ្នាមែនខ្ញុំអត់មានពីណាគេដែលចាញ់បាត់ឲ្យមែនហ្នឹងហើយឥឡូវខ្ញុំអត់តមានបាត់ចាញ់នៅក្នុងក្រុមហ៊ុនខ្ញុំប៉ុន្តែខ្ញុំធ្វើបាត់ចាញ់ខ្លួនឯងវាអត់មានអីខុសគ្នាទេសំខាន់ fan ខ្ញុំគឺស្រឡាញ់ខ្ញុំមិនមែនស្រឡាញ់កន្លែងដែលខ្ញុំកំពុងតែឈរទេខ្ញុំនៅទីណាគឺ fan ខ្ញុំស្រឡាញ់ខ្ញុំជាអី fan ខ្ញុំស្រឡាញ់ខ្ញុំជាទេពបុព្រឹកអញ្ចឹងទោះជាខ្ញុំទៅដល់ទីណាក៏ fan ខ្ញុំនៅតែគាំទ្រខ្ញុំដែរយល់អត់គឺមិនមែនឲ្យតែដូចពួកអ្នកទេឲ្យតែពេលគេធ្វើបាត់ចម្រៀងអីពួកអ្នកឯងគិតយកទៅដាក់ខ្លួនថាគេថាឲ្យពួកអ្នកអញ្ចឹងគិតមិនទៅដូចបាត់ចម្រៀងនោះខ្ញុំធ្វើអញ្ចឹងយកខ្ញុំចង់និយាយថាម៉េចខ្ញុំចង់និយាយថាអូអឺមនុស្សមួយចំនួនណាចូលចិត្តតែខ្លួនឯងល្អនៅមុខគេធ្វើសុភាធ្វើកំសត់ធ្វើអីប៉ុន្តែនៅខាងក្រោយគឺដើរខំគេរហូតគឺចូលចិត្តចាក់គេពីក្រោយរហូតគឺសបោណាស់ភាកច្រើនគឺបែបហ្នឹងសូម្បីតែមនុស្សដែលខ្ញុំស្គាល់ខ្លះក៏ដោយនៅមកគេនៅអីអូយខ្ញុំស្រឡាញ់ណាស់ស្រឡាញ់ហើយអូពុកម៉ែឯងធ្វើអីហ្នឹងហើយឯងចង់បានអីហើយឯងចេះហើយចោះហើយចេះហើយចោះគឺមកគេគឺនិយាយជាមួយអីធម្មតាតែនៅខាងក្រោយគឺកាន់ក្បិតសម្រាប់ចាក់បាត់ហើយគឺមនុស្សប្រភេទហ្នឹងគឺសមោអញ្ចឹងមិនខ្ញុំចង់ធ្វើបាត់ហ្នឹងគឺសម្រាប់អញ្ចឹងណាហើយធម្មតាបាត់ចម្រៀងគឺវាមានត្រូវលេងពាក្យលេងសម្ដីអីខ្លះហើយបាត់ rap គឺមិនមែនបាត់ច្រៀងស្នេហាអូនបងទេយល់ទេអ្នកទាំងអស់គ្នាណាខ្ញុំចង់និយាយអញ្ចឹងរបៀបថាដូចពេលខ្លះ
ចង់អ្នកទាំងអស់គ្នាអត់មើលទេដោយការលើកមុនដេវីតចង់ឥឡូវខ្ញុំលើកគ្រឿងដេវីតគាត់ចាញ់បាត់ distract គ្នាជាមួយនឹងខាងគេអានឹងវាជាសិល្បៈមួយនៃការ rap យល់អត់ចង់និយាយថាពេលខ្លះនៅខាងក្រៅគឺគេអត់មានកាត់ចាក់គ្នាគេអត់មានត្រូវឆ្លោះបកកាយគ្នាយកងាប់យករួចទេប៉ុន្តែវាជាសិល្បៈមួយនៃការ rap គឺគេ distract គ្នាអញ្ចឹងឯងយល់ហើយគេតទៅតមកមួយគ្នាអ្នកទាំងអស់គ្នាដែលមើលប្រទេសជិតខាងអញ្ចឹងបានខ្ញុំនិយាយណាប្រទេសជិតខាងគឺផ្សេងអ្នកទាំងអស់គ្នាពេលខ្លះគឺអ្នកទាំងអស់គ្នាអត់ទាន់យល់ពីអ្វីហ្នឹងដែលច្បាស់ទេប៉ុន្តែអ្នកទាំងអស់គ្នាឃើញតែអ្វីដែលដូចរងថ្ងៃវាដដែលដដែលប៉ុន្តែពួកខ្ញុំកុំភ្លេចថាពួកខ្ញុំជាតារាគឺជាតារាចម្រៀងហើយជាពិសេសជាតារាចម្រៀងសម័យទៀតគឺខ្ញុំមិនមែនមើលតែប៉ុណ្ណឹងទេណាបងប្អូនគឺខ្ញុំតែងតែមើលពីអ្វីដែលទៅឆ្ងាយជាងនឹងទៀតចង់និយាយអញ្ចឹងអញ្ចឹងបានខ្ញុំតែងតែនិយាយថាអីគេសិល្បៈបុរាណគឺយើងត្រូវតែថែរក្សាណាហ្នឹងហើយសម័យក៏ដើរទៅមុខបុរាណក៏យើងនៅតែថែរក្សាហើយក៏នៅតែដើរទៅអញ្ចឹងខាងសម័យផ្សេងខាងបុរាណផ្សេងអញ្ចឹងគឺយើងត្រូវតែដើរទៅទៅគ្នាយល់ទេអញ្ចឹងបន្តថាឲ្យទៅពេលអីបន្តិចមានអ្នកខ្លះណាដូចខ្ញុំឡើងជ្រៀងដូចខ្ញុំតែងខ្លួនមួយម៉ាត់បំផ្លាញវប្បធម៌ពីរម៉ាត់បំផ្លាញវប្បធម៌ខ្ញុំប្រាប់ហើយថាខ្ញុំជាអ្នកចម្រៀងសម័យហើយខ្ញុំពេលខ្លះខ្ញុំអត់មានបានធ្វើអីហួសហេតុបាត់នេះមិនឲ្យខ្ញុំរួមហ៎ហើយតែងខ្លួនហ្មងឲ្យខ្ញុំទៅតែងខ្លួនមិនពេលខ្លះខ្ញុំស្លៀកខោខ្លីក៏មិនបានណាឲ្យត្រូវតែខោជើងវែងឥឡូវខ្ញុំទទួលស្គាល់ចុះថាវាពិបាកទទួលយកនឹងខោខ្លីនឹងណាតែខ្ញុំមានបានស្លៀកប៊ីកានីណាបងប្អូនខ្ញុំនិយាយមែនណាហើយពេលខ្លះស្លៀកខោនេះអាអាវកក្អមចឹងទៅអាពាក់កណ្ដាលចឹងទៅហើយជាមួយនឹងខោខ្លីក៏អត់បានអីក៏អត់បានអញ្ចឹងឲ្យតែឡើងជ្រៀងវឹបឡើងរួមក៏មិនបានហើយឥឡូវឲ្យខ្ញុំទៅធ្វើអីខ្ញុំចង់និយាយចឹងចាំមិនថាឥឡូវគឺខ្ញុំនិយាយតែប៉ុណ្្នឹងទេឥឡូវឈឺកហើយអស់ហើយព្រោះខ្ញុំបកស្រាយអស់ហើយហើយបើសិនជាយល់អ្នកទាំងអស់គ្នាស្រឡាញ់នឹងចូលចិត្តខ្ញុំឬក៏ទោះជាមិនស្រឡាញ់ខ្ញុំក៏ដោយតែខ្ញុំនិយាយនេះគឺខ្ញុំអត់ចង់និយាយទៅប៉ះពាល់លើអ្នកណាម្នាក់ឯងលុះត្រាតែបងប្អូនចូលចិត្តខមមិនឈ្មោះដែលធ្វើមិនឲ្យយើងមានបញ្ហាជាមួយគ្នាតាមពិតបើសិនជាមនុស្សដែលគេសំសុកក៏អូនចង់និយាយថាពេលខ្លះ idol ខ្លួនឯងអត់ដឹងអីទេតើខ្លួនឯងដើរធ្វើឲ្យគេស្អប់ idol ខ្លួនឯងគ្រប់គ្នាហ្នឹងក៏វាមានដែរណាអូនឯងធ្វើអញ្ចឹងគាត់នោះគឺគាត់អត់មានបានដឹងអីទេសុកសុកមកចាក់គេអញ្ចឹងទៅឲ្យគេខំឲ្យគេនិយាយរឿងខ្លះដែលគេមិនចង់និយាយដែលមានពាក់ព័ន្ធអីអញ្ចឹងទៅទៅជាមានរឿងអញ្ចឹងវាមានរឿងបែបហ្នឹងណាអាហ្នឹងគឺវាអញ្ចឹងអញ្ចឹងឥឡូវគឺវាមានតែប៉ុណ្្នឹងទេហើយគឺឈប់ទៅវាអស់ហើយខ្ញុំអត់មានអីនិយាយទៀតទេហើយចាំមើលបាត់ថ្មីរបស់ខ្ញុំទាំងអស់គ្នាហើយបាត់ថ្មីរបស់ខ្ញុំហ្នឹងបើគិតថាខ្ញុំឌៀមដើមឲ្យទៀតក៏យកចោះអាហ្នឹងខ្ញុំមិនដឹងត្រូវធ្វើមកទេតែខ្ញុំច្រៀងហ្នឹងគឺខ្ញុំច្រៀងសម្រាប់ style ថ្មីរបស់ខ្ញុំហើយខ្ញុំច្រៀងហ្នឹងតម្រូវការថតរបស់ខ្ញុំ style ប្លែកៗមានអីថ្មីសម្រាប់ fan ខ្ញុំមើលណាយល់អត់ហឹមឃើញឯងមើលដើរជេគេជេឯងហ៎ហើយតែគាត់តើអន់សំរឿងមកតើជេបុព្រឹកតូចតើជេអីណាតើជេហ្វេនអញតើជេអីណាពេញនឹងទៀតហើយជេគេអញ្ចឹងអត់ហ៊ានដាក់ profile ប៉ិតទេមិនស្រួលគាត់ admin នៅក្នុង page អីមួយយល់ទេពីព្រោះថាហោ page ទាំងអស់ page ធំធំណាគឺគេអត់ដែរយក profile គេប៉ិតតែយកទៅដាក់ទេពីព្រោះខ្លាចតែ hack profile hack បាន page អីអញ្ចឹងភាគច្រើនគេត្រូវមាន account fake មួយសម្រាប់កាន់ page ហ្នឹងអញ្ចឹងរឿងអស់ហ្នឹងគឺវាត្រាយត្រាយហ្នឹងឯងចឹងគឺវាមានតែប៉ុណ្្នឹងឯងណាអូខេអញ្ចឹងឥឡូវបទចម្រៀងហ្នឹងគឺខ្ញុំចិត្តចាញ់ឯងគឺចាញ់សម្រាប់ fan ខ្ញុំទាំងអស់គ្នានិងបទហ្នឹងសម្រាប់ត្រូវរឿងអ្នកណាទាំងអស់គ្នាដែលមានមនុស្សដែលគាត់ចូលចិត្តលួចចាក់យើងពីក្រោយធ្វើបាបយើងពីក្រោយអីអញ្ចឹងអាហ្នឹងក៏ចែកជូនទាំងអស់គ្នានឹងទៅឲ្យសង្ឃឹមថាអ្វីដែលថ្មីដែលប្លែកដែលកូនខ្មែរយើងខំធ្វើ
ណាគឺសង្ឃឹមថាអ្នកទាំងអស់គ្នាគឺជួយគាំទ្រទាំងអស់គ្នាផងអរគុណគុណ